សូមគោរពនិងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីរំភើបណាស់ដោយក្តីអាណិតអាសូរជាពុនពេកសម្ដេចកតិប្រិតបណ្ឌិតប៊ុនរនីហ៊ុនសែនបានជួយឧបត្ថម្ភដល់នាយសានម៉ៅប្រិយមិត្តបានដឹងរួចហើយអំពីស្ថានភាពជំងឺលោកពូសានម៉ៅខណៈនេះដោយសភាពធ្ងន់ធ្ងរពេកក្រុមគ្រូសាលោកក៏សម្រេចបញ្ជូនទៅមន្ទីរពេទ្យនៅឯប្រទេសថៃតាំងដែលគ្មានលុយរួចក៏យកប្លង់ទៅបញ្ចាំនោះស្រាប់តែនៅមុននេះប្រភព Facebook របស់លោកហេងឡុងប្រធានសមាគមអ្នកសិល្បៈបានលើកឡើងថាមានសង្ឃឹមហើយបងប្អូនអបអរសាទរចំពោះបងប្រុសសានម៉ៅដែលត្រូវបានសម្ដេចកតិប្រិតបណ្ឌិតប៊ុនរនីហ៊ុនសែនជួយឧបត្ថម្ភក្នុងការសង្គ្រោះបន្ទាន់នៅប្រទេសថៃសូមជួយសេអបអរសាទរចំពោះគាត់ផងពេលនេះលោកពូសានម៉ៅកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមួយដែលស្ថិតនៅខេត្តស៊ីសាកេតប្រទេសថៃកំឡុងពេលដែលលោកពូកំពុងព្យាបាលនៅមន្ទីរពេទ្យក្នុងប្រទេសខ្មែរក្នុងបន្ទប់សង្គ្រោះបន្ទាន់រយៈពេល21ថ្ងៃគាត់ចំណាយប្រាក់អស់ជាង 10,000 ដុល្លារគ្រួសាររបស់លោកពូបានយកផ្ទះនិងឡានទៅបញ្ចាំបានថវិកាចំនួន 15,000 ដុល្លារដើម្បីយកលោកពូទៅព្យាបាលនៅមន្ទីរពេទ្យក្នុងប្រទេសថៃហើយមកដល់ពេលនេះគឺគាត់បានចំណាយលើថ្លៃរថយន្តសង្គ្រោះពីភ្នំពេញដល់ព្រំដែនខ្មែរអស់3000ដុល្លារហើយថ្លៃរថយន្តសង្គ្រោះពីព្រំដែនខ្មែរទៅថៃនៅខេត្តស៊ីសាកេតប្រទេសថៃគឺចំណាយអស់ជាង 7,000 បាតនេះគ្រាន់តែជាថ្លៃរថយន្តដឹកអ្នកជំងឺទេថ្លៃព្យាបាលគឺមិនទាន់ដឹងនៅឡើយទេពេលនេះស្ថានភាពរបស់លោកពូគឺបានធូរស្រាលបន្តិចហើយខ្ញុំសូមជូនពរឲ្យលោកពូឆាប់ជាពីជំងឺទាំងឡាយចាពេលនេះគឺរំភើបមែនទែនដែលសម្ដេចកតិប្រិតបណ្ឌិតប៊ុនរនីហ៊ុនសែនគឺគាត់បានជួយឧបត្ថម្ភដល់លោកពូសានម៉ៅដែលគាត់កំពុងតែមានជំងឺធ្ងន់ធ្ងររហូតបញ្ជូនទៅព្យាបាលបន្តទៀតនៅប្រទេសថៃដែលថ្លៃចំណាយនៅក្នុងមន្ទីរពេទ្យឯប្រទេសថៃគឺស្ថិតនៅក្នុងបន្ទប់សង្គ្រោះបន្ទាន់គឺចំណាយអស់គឺមិនតិចនោះទេបងប្អូនដូច្នេះហើយក្រុមគ្រួសាររបស់លោកពូសានម៉ៅបានធ្វើការដាក់ផ្ទះនិងរថយន្តដើម្បីបញ្ចាំយកប្រាក់ទៅព្យាបាលលោកពូគ្រាន់តែថ្លៃរថយន្តសង្គ្រោះបន្ទាន់ដឹកលោកពូពីភ្នំពេញទៅដល់ព្រំដែនថៃគឺចំណាយអស់3000ដុល្លារហើយដឹកចេញពីព្រំដែនខ្មែរទៅកាន់ខេត្តស៊ីសាកេតប្រទេសថៃទៅដល់មន្ទីរពេទ្យនោះគឺចំណាយអស់ជាង 7000 បាតទៀតនេះគឺគ្រាន់តែជាថ្លៃដឹកជញ្ជូននោះទេចំណាយថ្លៃចំណាយនៅឯមន្ទីរពេទ្យនៅថៃនោះគឺមិនដឹងថាអស់ជាប៉ុន្មាននោះទេដូច្នេះហើយសម្ដេចកតិប្រិតបណ្ឌិតប៊ុនរនីហ៊ុនសែនគាត់បានជួយឧបត្ថម្ភការចេញនៅថ្លៃពេទ្យទាំងអស់នៅក្នុងប្រទេសថៃជូនលោកពូសាម៉ៅចាគឺពិតជារំភើបខ្លាំងមែនទែនដែលសម្ដេចទ្រង់បានជួយដល់លោកពូបែបនេះចាហើយជាចុងក្រោយក៏សូមជូនពរដល់លោកពូសានម៉ៅឲ្យឆាប់ជាពីជំងឺទាំងឡាយក្នុងពេលឆាប់ៗនេះផងដែរហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា